សូមគោរពនិងជម្រាបសួរត្រង់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម បាត់រនំព្រឹត្តកម្មដ៏ធំបារិសម័យហងមាសគឺកញ្ញាចម្រើនសុភ័ក្របានធ្វើឲ្យមហាជនបាជាពិសេសហ្វេនហ្វេនដែលជាអ្នកគ្រប់គ្រងបានងារមានការភ្ញាក់ផ្អើលជាខ្លាំងក្រោយពេលដែលនាងបានធ្វើដំណើរទៅកាន់ទឹកដីសហរដ្ឋអាមេរិកទាំងស្ងាត់ស្ងាត់ធ្វើឲ្យអ្នកគ្រប់គ្រងភ្ញាក់តែម្ដងដោយឡែកទីសានក្រោយពេលដែលបានទៅដល់ទឹកដីសហរដ្ឋអាមេរិករួចហើយតារាចម្រៀងស្រីរូបនេះក៏បានបង្អួតរូបថតជាច្រើនសន្លឹក ដល់ស្រស់ស្អាតបញ្ចេញសាច់បាច់ជើងអលង្ការសឡូនអមដោយពាក្យប៉ុន្មានម៉ាត់បែបនេះថេអ្នកណាថានៅអាមេរិកអត់មានដើមចេកសូមរំលឹកផងដែរថាតារាចម្រៀងស្រីដល់ល្បីមួយរូបនៅបាទប្រចាំនៅផលិតកម្មបាទរស្មីហងមាកញ្ញាចម្រើនសុភ័ក្របានធ្វើដំណើរទៅកាន់ទីក្រុងបាទមិសសូរីរដ្ឋតិចសាសសហរដ្ឋអាមេរិកដោយនាងបានបញ្ជាក់ប្រាប់បាទពីគម្រោងធ្វើដំណើរទៅកាន់ទឹកដីសហរដ្ឋអាមេរិកនេះមានរយៈពេលតែមួយខែប៉ុណ្ណោះបា